តសូមទទួលអារម្មណ៍សប្បាយរីករាយតាមរយៈសាច់រឿងកំប្លែងខ្លីមួយរឿងក្រោមការដឹកនាំរបស់លោកតាវិទ័ររឿងមួយដែលមានចំណងជើងថាបញ្ចប់គំនុំចាស់រីករាយទស្សនាដូចតទៅ លោកមេកន្ទ្រាញអញ្ជើញមកដល់ហើយ ឈងៀមតិចមើលអារំដូនតាឯងរំដេលដេលអញធុញថប់ណាស់វេ ដេលដេលមកដូនតាមកប្រហាត់មកចុះហើយ ឥឡូវនាំដេរំតាអញដូនតាណាទេវាទៅដូនតាអាវេដេល អាណា ឈប់អត់ទេឈប់សិនអញចង់រំអាស្ទីលដូស្ទីលថ្មីអ្នកភ្លេងចាំស្ដាប់ខ្ញុំណាភ្លេង រំស្រួយ រំនេះទីរ៉ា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 ទីរ៉ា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  អូមានណាក្របកើតទេមេ មេលើកជើងជើងចូលហើយណាលើកជើងចូលហើយ នេះអានេះញ៉ៃមើលសាច់គេអឺស្អីនេះ អត់ទេអ្នកភ្លេងលេងហ្នឹងមករំគេដូរស្ទីលថ្មី ថ្មីហេអូដាក់បត់ស្ទីល ដាក់បត់ស្ទីលថ្មីមក អាស្ទីលថ្មីគេរំស្រាតនោះ ហាទីរ៉ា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 ទីរ៉ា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  អូចេះរំទេមេ បើចេះចឹងចាំបាច់ឲ្យភ្លេងលេងធ្វើមួតទៅ រំតែកាច់ចកេះទីរ៉ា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 ទីរ៉ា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  អូ អូចឹង ទេមេស្ដាប់បានមេ មេមេយិងសាក់រឿម សាក់រឿមមេ ធ្វើភ្លេង 1 2 3ទីរ៉ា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  អឺលើកជើងលើកពេកតែចេញទៅភ្លុកទៀត អូអូ ងប់អើយ រំចឹងទៅដូចពីណូអូ ពីណូហ្នឹងរមែចចា ពីណូហ្នឹងឆ្កែ អូអេងវាថាអេងឆ្កែ ហ៎ វាថាអេងឆ្កែ ងឹតឆ្កែទេស្វើ អធិស្ឋានកៃកាដូចទេតែមុខដូច អេងអើយអញអញខ្វះគេណាយកប្តីស្វា អត់មិនស្វាទេ ទេអេងបើបើបើវាស្វាឯងគេជ្រុក បើអត់មានអាស្វានេះក៏អត់មានខ្ញុំដែរម៉ែ អើយបើអត់មានអាស្វាក៏គ្មានមីស្វាទេ ចឹងចឹងក៏បន្ទោសអាស្វាអូមេ ថាណា មេ មេ ឥឡូវយើងសួរឯងទាំងអស់គ្នាណាកូន បាទអូ អើឯងឆ្នងតំណែងពីឪអើយដល់បានទេចាប់ពីពេលនេះទៅឯងឆ្នងតំណែងទឹកលំផ្អែមពីឪ អូអត់ទួយទេអូ យកអត់ អូប្រមូលទៅឯងទៅ ទៅលើកចដាក់មេឯងចា អូទេយកទៅឯងយកឯងយកទេ អាទឹកនំផ្អែមឲ្យឯងយកអាជំងឺថ្លើមមេយកយកទាំងអស់ទៅ នេះកូនហួយអញដូចបៀងប្រហិតប្រហែលតាមវាហើយឥឡូវនេះ នេះឥឡូវឪសឹបប្រាប់កូនឯង សឹបទៀតហើយ គេពេនេះមើលទៅគេចាស់ហើយឯងមើលទៅមើលគង់វងយ៉ាទីនោះ វ៉ា អើយគុំជ័យច្រើនស្បែកជើងហោះអត់ទៀតលោហើយ មើលអញជ័យ នេះ អាណាចាស់អាណា អូអេងអូអេងក៏បញ្ញាប់មើលគេម៉ែម៉ែមិនទាន់ចាស់ណាអូអេងគាត់បាច់បាច់ជាតែគាត់បាច់ជាតែគេ មេដូច ហិតឃ្លៀកអញមួយណាអឺ មើលសាច់ឈាមហ្នឹងមានចាស់ណាទឹកចិត្តងាប់ទៅតើ គុំចេះនិយាយសាច់មេឯងអត់ចាស់ទេលើកលើមើលដូចខ្មុំជាអេ អូ អឺ ខ្ញុំចងល់ ចងល់អុយ ហេតុអីបានជាយើងមួយថ្ងៃមួយថ្ងៃថេរសារតែដែនទឹកអូ រឿងអាកំបាំងគឺថាយើងចែកទឹកដី អូ គ្នា លេង នេះ យេងដើណាអូ ចែកទឹកដីគ្នា អូ យើងត្រូវការពារពីដូនពីតាមកថាអត់អើយនរណាឆ្លៀនពៀនទៅនឹងទេ អឺ ពីមុនមកវាមានទៅហើយនឹងដី យ៉ា មកខាងគេដីមកខាងយើងទៅ អូបើថាគ្រាន់តែទឹកសមុទ្រទឹកទន្លេទឹកបឹងវាមិនអីគ្រាន់ទឹកនោមក៏អូឯងចយឆ្លងដែរ បើឆ្លងទៅគេងាប់គេអស់ហើយទឹកនោមមិនឲ្យឆ្លងទេ អេញ៉ា យើងប្រាប់ទូណាយើងផ្ដាំហើយផ្ដាំទៀតអេងយ៉ាងណាក៏ដោយមិនត្រូវទៅលេងកលែងទឹកដីអារញ្ញរបស់គេទេហើយមិនឲ្យតាក់ទងកូនស្រីរបស់គេទេណា អេនិយាយឲ្យដើនផងអោ ទូដីគេវាមានស្មៅមានសត្វ អេ ច្រើនមកយើងមានតែទឹកមានតែត្រី អឺ បានអូ ស៊ីដូ អីចាំបាច់ទៅស៊ីអើយ អី ទៅត្រីនឹងដើកធាយនឹង ស៊ីដូ សត្វរបស់យើងស៊ីទៅ ដែលបានស៊ីទឹកដែលបានស៊ីកាធាយស៊ីតែកធុន នេះ មកពីអេង សំខាន់កុំទៅបៀតបៀនគេយើងនៅឲ្យស្រុកយើងទៅណា ទៅ អឺ ឪពុកផ្ដាំហើយណាកូនមានតែមួយទេมันអាចទៅតាក់ទងសត្រូវយើងទេណា តាអេងរួមទៀតទៅហ៎ដាក់ភ្លេងអីដល់រួមទៀតអី មិនអីទេឥឡូវយើង ច្រើនពេក ឲ្យឯងមើលហុងស៊ុយណា មើលហុងស៊ុយ ថ្ងៃហ្នឹងយើងទៅតាមណាល្អ អូនិយាយធម្មតាហ្មងមេ គេទៅឯងអញពិបាកពុតដែរ ចង់លើមេតាំងនិយាយសលេងចង់បាក់និយាយចង់និយាយថាឥឡូវយើងមើលហុងស៊ុយដើម្បីទៅថ្ងៃណា ពូជអីគេភ្នងអី អូពូជទេពូជឯងភ្នងតែអញទៅមកសុំនៅមួយមេនេះ អេញភ្លេចកំណើតអាកំណើត មេភ្លេចកណើតទេ អេ ឥឡូវឯងដេញជើងលេខមើល បើថាបបាក់មើលហុងស៊ុយមើលហុងសើម ហុងសើមធ្លាប់មើលហើយមើលហុងស៊ុយវិញ អេអត់អីស៊ី ចង់តាមក្បួនគេព្យាករថាអាទិត្យ ជាកឬក៏ព្យួរក ព្យាករព្យួរកទាញឡើងហើយ អូ អីមិនស្លាវ ដេញឲ្យហើយដល់ អឺ ត្រុ ដិន តត្រុត ថាអាទិត្យជ័យយោច័ន្ទសុខោគីអន្តរាយពុទ្ធជាលៀបពហោះសិទ្ធិសុខកម្មាំងសូវមរណងត្រង់ចុងចាជជក់ឆ្លក់វង្វេងនាងអមិតធីតាត្រូវត្រង់កាលខណីអបលាស់ទ្រពធនប្តីប្រពន្ធខ្លោចផ្សារទំនាយទេថាល្អណាស់ល្អណាស់ ខ្លោចសាខ្លោចសាឲ្យល្អតែឯង ខ្លោចផ្សារពេលមុនពេលដែលយើងលៀបហើយឡើងផ្សារហើយវាស្រួលវិញហើយ អូ ជាជាវិញហើយ ជាហើយ មុនដបងផ្សារ មុនដបងផ្សារ អានេះ លោកក្រោយលេងផ្សារ អានេះចេះកំណាប់ច្រើនដល់ពូជវាក្រ ឯងនិយាយទៅត្រូវ ឥឡូវឪមិនបាច់និយាយអីប្តេផ្ដាំអ្នកទាំងអស់គ្នាណាមិនអោយទៅតាក់ទងកូនគេខាងនោះទេណាអាក្រូច បាទអូ ឯងកុំថោកទៀតបើបាក់មុខឪ អើ ឪមិនមែនក្រទេណា មិនក្រទេ ធានក្រុមធានក្រុ មេ ម មេក្រុម មេក្រុម មេក្រុមមេមេក្រុម អូបើថានេះទេថ្ងៃហ្នឹងអូទៅរត្រីតែឯងទៅខ្ញុំអត់បានទៅទេ រមិចបានឯងមិនទៅ ខ្ញុំអត់ស្រួលខ្លួនអូ នេះអេងកុំបខំកូនបើកូនវាអត់ស្រួលហើយឲ្យវាណូទៅ ថាមេវាឯងអត់ស្រួលអាកូនប្រុសអត់ស្រួលខ្លួន អត់ស្រួលដែរទិន ថ្ងៃ ស្ដី ណា ទៅ មិន លៀ មក ខុសខុស ថ្ងៃណាវាអត់មកវាមកថ្ងៃហ្នឹងអូអេ វ៉បើចឹងទេពួកដេក ម៉ាក់ បាទ ទៅតាមយើង តក់ ឯងនៅចាំហ្នឹងហើយណា បាទអូ កុំអាទៅធម្មតាឲ្យគេដាក់ភ្លេងធ្វើងេងើងេងើ ទៅ 25ទេណា25នីតិ អឺតោះយើងប្រុសទៅ ចូលណាពួកចូល អូយដាក់មក អឺអញទៅហើយចេះលឿនជាង វ៉ាវ គេនៅក្រោយចាំចេញ អញស្មានថាអូអញទាត់ទៅ ចឹងបានពាក្យចាស់បុរាណលោកពោលថា នាងរត់រនអ្នករីឯកដាច់លាក់រត់រលបាក់សាខ្មាស់គ្រូខ្សត់វិជាខ្មាស់ភរិយាខ្សត់បុត្រធីតាចង់ចេះសម្រាប់អាចារ្យចង់បានផ្លែផ្កាយកភ្លើងដុតគល់ថ្ងៃមុនដុតចុះដុតឡើងចវើងឆេះឈុលចេញផ្សែងទ្រពទៅរត់ត្រឡប់ត្រលិនត្រឡនលន់ណយសាច់សទៅលុកលុកឃើញតាម Facebook អេតទុកសិនតាំងគេតាំងខ្ញុំខំខមមិនឥឡូវមាសឆ្អិនបកាច់បកិតដូចបកងជាប់បកៃ គេថាប្រុសប្រកែកស្រីប្រកាន់ដេកក្រោមដើមថ្ងាន់ធ្ងោរាល់ថ្ងៃយកដៃកងថ្ងាសធ្វើជើងខ្វាយខ្វាយក្បាលសិតតពងចែកចង្រៃអស់តួមានណាទេមានតែអាស្លេកនឹងចង្រៃសក់វាច្រើនពីរសរសៃគឺថាខ្លួនឯងថាទេអីណងហើយសេចក្តីសុខនៃសត្វលោកមានសោកជាផលខ្វល់ប្រតិសេចក្តីសុខនៃអរិយមគ្គសពព្រោះមគ្គលៈកិលេសព្រោះចេះពីរៀនមានពីរោគក្រៅពីព្រឹកទៅដឹកព្រិញទិញពីព្រែកប្រាឲ្យឧស្សាហ៍ប្រានបានមិនព្រួយព្រោះស្នេហាមានដៃគូមួយនឹងមួយមិនព្រួយពាក់ស្រោមហើយមិនតោមដេញស្រាតព្រោះអណ្ដាតជាអាចកន្លងបានសុខទុក្ខផងក៏ព្រោះអណ្ដាតមុំទៅមុំទៅ The construction general manager survive high quality 1 2 3 U N M E ដៃបេះអេញឹកពឹកមុខធ្លាក់លោកហើកលៀនអ៊ីឡក់ជីចក់ខាងដៃអាឡៃក្លិនអូយ៉ាអាឡៃក្លិនអូនិយាយចឹងម្លាញ់បាត់មេតាណាលោកម្ចាស់យកខ្ញុំជឿញណាជឿលោកម្ចាស់មកសូមគោរពជឿញមេកន្ទ្រាញសក់កន្ទ្រើនៅភូមិយើងដែលជាប់កន្ត្រើយមករំកន្ទ្រឹមញញឹមឲ្យហើយតែបងឲ្យសូមគោរពលោកចាស់អើគោរពលោកម្ចាស់អើអើហត់អើយមកលុតជង្គង់មេកន្ទ្រាញនំ100អូយហត់ក្រោមមេឃលើដីអាមិនមានល្បីថាមានអ្នកហានខ្លាដូចរូបយើងឡើយអើយ៉ាក្រោមមេឃលើដីណាមិនដែលល្បីថាមានអ្នកអង្ចាដូចរូបយើងឡើយជើងមេកន្ទ្រាញារក្សាក្នុង100អ្នកណាក៏អាយ៉ាតែខ្លាចយេរអាមើលពួកអាតណើបពីអង្គាតណើបអង្គាចាថាណាហើមលោកម្ចាស់លេងថាណាហើមមិនហើមទេណាហើមជាអាណាមើលមែនទេអាតណើបអូអាតណើបទេអាតណើបបាទលោកម្ចាស់អា7សដានឆាប់ទៅហៅអគ្គមហេសីអូនយើងមកមែនទេលោកស្រីអីអើហ្នឹងកមហេសីអូនហៅពោះតិចជើញអឺម៉ែវាលោកប្តីអើយលោកប្តីអីណាប្តីអញនៅនេះប្តីអើយជួយគិតខ្ញុំមើលតាលាវតាស្លេកប្តីគេជួយគិតខ្ញុំមើលកូនខ្ញុំពោះពងប៉ុណ្ណានេះមិនទៅត្រូវស្អីគេទេខ្ញុំឆ្ងល់ដល់ហើយប្តីខ្ញុំឆ្ងល់ដល់រឿងកូននឹងវាស៊ីស្អីគេពុកពុកហុយចម្លែកមែនម្ចាស់ស្រីស៊ីបាយប្អូមហ៎អត់ស៊ីបាយប្អូមទេកូនយើងបៅពោះប៉ុណ្ណឹងលំចឹងហ៎ចេះឲ្យច្បាស់មើលកុំនិយាយអានេះអាចចាប់បាក់ស្ដាប់ជាពួកសេរៀបទេនេះច្បាស់ច្បាស់មកមើលតាំងពីមុនយកអញសិតតែអញនឹងល្អណាស់ក្អូបដូចផ្កាចំបៃបានកូនស្រីមួយធ្វើអញនិយាយច្បាស់អឺអាកំម៉ាប់អឺលើអើយអញលែងស្គាល់ប្តីលើហើយអញលើ ម៉ែអូនឡើយទៅហៅកូនស្រីយ៉ាងមកលេងប្រឡំតើវាមានរឿងអីហេតុអីទៅហៅមកទៅសូមជើញអ្នកនាងខ្ញុំអត់យល់ថាកូននឹងវាកើតស្អីអ្នកនាងអើយម៉ែអើយវាធ្វើអត់ដឹងខ្យល់អីម៉ែឯងជួយមើលវាបាំងទេម៉ែឯងឃើញផ្កានេះចម្លែកទេបានពីណាមកផ្កានឹងផ្កាស្អីម៉ែឯងមើលទៅស្អីគេផ្កានឹងហ៎ម៉ែស្គាល់អត់អញស្គាល់ទេចាស់ឲ្យភ្លើទៀតផ្កាជ័រនេះមែនទេយាយឯងនិយាយថាកូនវាម៉េចម៉េច ឯងជួយមើលទៅឯងមើលពោះវាទៅប៉ោងក៏ពុយពុយក៏ពីតពីតក៏ប៉ោងប៉ោងវាថៃវាថៃមិនដឹងវាស៊ីស្អីខុសទេមិនដឹងស្អីធ្វើវាទេមែនទេខ្មោចធ្វើទេហ៎មិនមែនខ្មោចធ្វើទេកើតទាចទឹកទេលោកម្ចាស់មិនមែនកើតទាចទឹកទេចាំមានព្រាយធ្វើមិនមែនព្រាយធ្វើទេលោកចាស់លោកធ្លាប់អាពោះធំនឹងស្អីធ្វើអញថាមនុស្សធ្វើលោកចាស់ខ្ញុំដឹងហើយខ្ញុំដឹងហើយខ្ញុំដឹងហើយតែចង់និយាយថាមនុស្សខ្ញុំអ្នកធ្វើ អានេះមានពើធ្វើកូនហើយ ខ្ញុំធ្វើគួរឲ្យនាងជីថ្ងៃមុនហ្នឹងណា មើលកូនស្រីមានឪពុករឿងអីហេតុអីបាទជាពោះកូនធំយ៉ាងនេះរាយរាប់ប្រាប់ឪពុកមើលកូន មែនហើយ មានកូនជាងាយយោអញមើលសិនព្រោះវាកោតទីទឹកអេ រត់លោកម្ចាស់កុំអានរត់ យើមានកូនជាងាយហៅអញសិនក្អ៊ីអេញអើយពោះវារើរើ មានណាកូនក្រលហ្នឹង អូកូនក្រល អត់មានកូនក្រលទេតាមអញធ្លាប់ដឹងវាភើមវាមានកូនហ្មង មានកូនជាមួយអាណា ថាមកបងអូយកុំវាយកូនអាកំពងកុំវាយកូនទៅសួរនាំវាឲ្យត្រឹមត្រូវសិនទៅមាន ប្រាប់ពុកមក បង កុំប្រាប់ថាអញអសោះ ហ៎ ហើយក៏មិនមែនអញដែរវើយ អញអើយអញមិនចង់បានទេអាចៅមុខចេះចេះអីនេះ អើយមានកូនស្រីមួយដូចមានប្រហុក1000ពាក្យនៅលើផ្ទះ ម៉ែ និយាយមកវាមិន បើបើកូននិយាយម៉ែកុំខឹងណាម៉ែ អញរកឪវាម្ដងទៅអញចេះ និយាយមក ឲ្យកូនសុំទោសផង វាថៃ អញទឹកភើមជាមួយនេះណា កូនអត់ផើមួយពីណាទេគឺកូនស្រឡាញ់គ្នាជាមួយបងក្រូចហើយបង ពុទ្ធអូវាអើយអាយកអាណាមិនយកស្រឡាញ់អាណាមិនយកស្រឡាញ់អាសត្រូវឯង លែងអាក្រូច អាក្រូចកូនក ូនអាតាស៊ីនោះ អាតាស៊ីសង្វត្តអើមុខស្វា នឹងសត្រូវសួរពូជជាមួយនឹងកូនសម្ព័ន្ធយើង អើយមុខ មិនអាចចូលវាបានឆ្លាញ់ខាតពួកឯងបាទចូលកូនអញចរាក់គុកអងឹតពួកគាត់ អញកោតទៅវាលេបមុខទៅយកវាទៅ អត់ទេបង មិនបានខាត អញអើយ យកអាក្រូច អញអត់ សុក ទេ ចិត្តកាត់សាច់បោះឲ្យឆ្កែស៊ី ស្ដាប់គ្នាអត់ទេយកអាណាមិនយកយកអាក្រូចនឹងមុខអន់ណាមុខអាក្រូចនឹងអន់ណាចៅអញកើតមកជប់ហើយ គេពូជឯង ពូជអញពូជអញ តោះ ទៅតាមរករឿងវា បានឆ្លាញ់ខាត ក៏បានណាកើតមួយជាកូនជនជាតិដើកវីតែក្បាលអើយ បងក្រូច អូអូនមកហើយមែនទេអូន អូនអូនមកហើយ អូយបងចាំអូនយូរណាស់ ចាំយូរអីបងអូនភ័យ មានរឿងអុយ អឺពុកអូនហើយម៉ែអូនដឹងរឿងចឹងពីរនាក់អីបង អូបើថាគាត់ដឹងហើយមិនបាច់ខ្លាចទេនាំគ្នាដេកទឹមគ្នាទៅ អត់ទេ បងឯងកុំព្រួយលើបង តាមគ្នាមកហើយបង អាក្រូច អូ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 កុំធ្វើបាបប្រពន្ធខ្ញុំ អាក្រូចអើយ អូកុំធ្វើបាបប្រពន្ធខ្ញុំអូ អាក្រូច ប្រពន្ធឡាឡា ប្រពន្ធខ្ញុំអូ ក្បាលបាត់ដំបងឡើយអើយ អញអញអាយ៉េះ អូកុំធ្វើបាបប្រពន្ធខ្ញុំអូ អាក្រូចមកវិញមក ជោអូកុំបែកខ្ញុំអូកុំបែកខ្ញុំ ជោ មកវិញមក អូកុំបែក ចូល អេក្រូចអើយយីមើលវាអោបខាងស្អាត ដាក់ទៅលោកចាស់ដាក់ទៅ អើយស្ញាក់វាដែរអីវាយទៅប្តីអើយ អេមកខាងនេះ យកអាចោមកសឹកទៀតស្មុកអាស៊ីប្រហុកធំជាបាយ យោអាចោនេះរិឆាត ទៅយកពីកូនយើងមកវាយកពីកូនយើង បង កូន លេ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  អូ យកកូនអញទៅណាកូនអញ អេកូនអញ ដាក់ចុះដាក់ចុះ អាក្រូច បើអូនៅតែឆ្លោះគ្នាទៀត កូនអញចុះ ខ្ញុំនឹងបីកូនអូ ទេពួកនេះនេះពួកនេះញ៉ៃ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  អាឡាកូនអា ដាក់កូនអញចូលភ្លាម ឆាត់អូចុះភ្លាម ដាក់ចូលទៅ អត់ទេអូ អាក្រូចអើយអញសុំ ខ្ញុំ បង នៅជាមួយគ្នាជារៀងរហូតហើយអូ អេឯងកូ ខ្ញុំខ្លាចអូចាក់ អញចេញភ្លាមរកកូន ខ្ញុំខ្លាចអូចាក់ អាក្រូចមកវិញមកកូ ខ្ញុំខ្លា ន ចអូហើយ អញចូលមកវិញមក លីអូអាណាគេនេះ ណែលីអូសៃផ្ដាប់ចងក្បាលកូនអញអញជម្រាយយក អូ កុំទៅចិត្តវា ច្រឡំពុកអូន តែ កូន បាជាណាត់មកជួបវាទៀត កាត់ចិត្តទៅ មើលអូនៅតែឆ្លោះគ្នាទៀត ឲ្យខ្ញុំពីរនាក់ស្រឡាញ់គ្នាទេ អញមិនអោយស្រឡាញ់ទេ បើសិនជាអូនៅតែ ហេ អេ ព្រោះខ្ញុំបានជួបគ្នាទៀតនោះ អេក្រូចកុំហ៎ អូនៅ គូ បាន នេះ ឃើញ ដាច់ពូជនេះដាច់ពូជអាក្រូច ម៉ែហ្នឹង អើយ អើយកុំធ្វើអញ្ចឹងកុំធ្វើអញ្ចឹង លេងលេង លេងខ្ញុំប្រាប់ អើចេញចេញ អាយូ វាអោ បើចេញ លេ ចេញតែទាំងអស់គ្នាមិនឲ្យខ្ញុំស្រឡាញ់គ្នាខ្ញុំនឹងងាប់ខ្ញុំនឹងងាប់ កុំអើកុំអើនិយាយគ្នា និយាយគ្នាតាមទម្រួល Keep silent អូខ្ញុំសួរអូទាំងពីរ មួយមួយតិចចិត្ត ថាអូមានរឿងអីបានជាអូមានគំនុំជាមួយគ្នាយ៉ាងនេះមិនឲ្យខ្ញុំព្រមស្រឡាញ់គ្នាអូ ឈប់កូនឈប់ ឈប់ឈប់ឈប់ ឈប់ គំនុំយើងធំប្រពុតផែនមហាមេឃ រឿងអី ស្ដាប់អៅស្ដាប់អៅទាំងអស់គ្នា អញចេះតែស្អប់តាមប្តីទេ បើកូននឹងរឿងកូននឹងវៀនវិបដិសារីមានជីវិត ហេតុអីទៅអូ រឿងនេះយើងលាក់20ឆ្នាំហើយ អើយឯងកុំ ទៅ និយាយ មានរឿងអីអូ ឯងកុំនិយាយអី រឿងនេះយើងត្រូវតែទំលាយឲ្យកូន ឯងឆាប់និយាយប្រាប់កូនឯងមកចុះ អូ ថ្ងៃមួយគេគឺជាបងប្អូនបង្កើតរបស់ពុក ឯងកុំធ្វើផ្ដេសផ្ដាស់ណាកូន ចង់បានន័យថាអូទាំងពីរជាបងប្អូននឹងគ្នាមែនទេអូ បងប្អូនថ្ងៃមួយ បងប្អូនថោកទាប អូអត់មែនហើយ យើងទាំងពីរនាក់បានទៅបេះស្វាយបានមួយ អើ ពេលនោះចាប់បានសត្វត្រណក់មួយ សត្វតំណក់អម៉េចទៅរៀបរាប់ឲ្យវិញមេ ត្រណក់ហ្នឹងគេហៅឆ្កែ អើ អូឆ្កែ ពេលនោះយើងចង់ហូបទឹកប្រហុក អើ វាមិនព្រមធ្វើទឹកប្រហុកឲ្យយើងស៊ីទេ អេ វាបែរជាធ្វើទឹកត្រីផ្អែម អូចឹងបាននឹកទៅរឿងរ៉ាវនេះឈឺចាប់ដល់ថ្នាក់ហ្នឹងមែនទេពុក ចាប់ដល់ថ្នាក់ហ្នឹងចងចាប់មួយជីវិត ទឹកកាត់ទឹកដីជាពីរចែកគ្នាត្មង អត់តែន័យថាពីរនេះនឹងវាបងប្អូនចដូនមួយហើយមែនទេអេអេប៊ុំ ឥឡូ អើយ វចេះបើវាស្រឡាញ់គ្នាលើកឲ្យវាមកកុំឲ្យវាបាក់គ្នា គឺថាគំនុំចាស់អូបញ្ចប់តែនឹងទៅទុកឲ្យក្មេងៗគ្នា ឥឡូ បាន វថ្ងៃក្រោយយើងធ្វើទឹកមកចានទឹកត្រីមួយចានទៅ អើចឹងໄວ អឺតែរឿងបណ្ដឹងសោះគេចង់ឲ្យសម្រាប់គ្នា រឿងថ្ងៃការឲ្យកូនហ្នឹង ចេញទៅបងក្រោយបានស្រឡាញ់គ្នា អេអេស្រឡាញ់ក្នុងរឿងនេះណា ខ្ញុំស្មានតែរឿងអីធំដុំក៏ប៉ិតរឿងអីប៉ុណ្ណឹងសោះ បាទអរគុណរៀងកំ pl ែងខ្លីសិនមកដល់ចប់ក៏សូមខន្តីអភ័យទោសផងដែររាល់កំហុសឆ្គងមិនគួរក៏បីបាទសូមអរគុណច្រើន ចាអរគុណដល់ក្រុមកំប្លែងរបស់សានេតូ